ជម្រាបសួរលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលំដាប់តទៅនេះខ្ញុំបាទអាចន្ទូនិងអ្នកស្រីធីណានីណេសូមជូនព័ត៌មានរបស់វិទ្យុជាតិកម្ពុជាជាដំបូងសូមជូនមេតិការព័ត៌មានសំខាន់សំខាន់អាយដាមទេសរដ្ឋមន្ត្រីគុនគីមចែកស្រូវពូជដល់ប្រជាពលរដ្ឋចំនួន830គ្រួសារនៅស្រុកបារាយនិងស្រុកសន្ទុកម៉ាឡេស៊ីរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីលើសពី 2,000 អ្នកក្នុងមួយថ្ងៃតទៅនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានពិសេសអាយដាមនីអាដាមសនីគុនគីមទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនិងជាអនុប្រធានទី1គណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានជួបសំណេះសំណាលនិងចែកស្រូវពូជជូនប្រជាពលរដ្ឋដែលមានលទ្ធភាពស្ដារឡើងវិញបន្ទាប់ពីទទួលរងគ្រោះដោយទឹកជំនន់នាពេលកន្លងទៅចំនួន830គ្រួសារមកពីស្រុកចំនួន2គឺស្រុកសន្ទុកនិងស្រុកបារាយខេត្តកំពង់ធំនៅក្នុងឱកាសនោះអាយដាមទេសរដ្ឋមន្ត្រីបានលើកឡើងថាដើម្បីធានាដល់ការស្ដារឡើងវិញនូវជីវភាពនិងការដាំដុះរបស់ប្រជាពលរដ្ឋរាជរដ្ឋាភិបាលបានដាក់បទបញ្ជាដល់ក្រសួងមុខព្រួញសំខាន់ៗចំនួន3រួមមានក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រសួងធនធានទឹកនិងឧតុនិយមនិងក្រសួងអភិវឌ្ឍជនបទត្រូវធ្វើសកម្មភាពព្រមគ្នាក្នុងការចែកពូជស្រូវចែកជូនដំណាំជួសជុលប្រព័ន្ធធារាសាស្ត្រប្រឡាយទឹកនិងផ្លូវនៅតាមទីជនបទជាដើមអាយដាមបានបន្តថាសម្ដេចនាយកហ៊ុនសែនបានយកចិត្តទុកដាក់ខ្ពស់ណាស់លើការស្ដារឡើងវិញនូវជីវភាពនិងការដាំដុះរបស់ប្រជាពលរដ្ឋក្រោយពេលទឹកជំនន់បានស្រកទៅវិញព្រោះការបង្កបង្កើនផលក្រោយទឹកជំនន់ជាកិច្ចការចាំបាច់ណាស់ដើម្បីដោះស្រាយបញ្ហាស្បៀងអាហារនិងក្នុងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋរងគ្រោះឲ្យមានភាពល្អប្រសើរឡើងវិញជាមួយគ្នានេះអាយដាមក៏បានអំពាវនាវដល់អាជ្ញាធរពាក់ព័ន្ធជាពិសេសនៅក្នុងខេត្តរងការជន់លិចឲ្យបង្កើនការយកចិត្តទុកដាក់និងជួយអន្តរាគមន៍ដល់ការដាំដុះរបស់ប្រជាកសិករជាពិសេសសំណូមពរដល់ប្រជាកសិករទាំងអស់ត្រូវខិតខំធ្វើការងារបង្កបង្កើនផលឡើងវិញឲ្យបានទាន់រដូវដើម្បីលើកស្ទួយជីវភាពរស់នៅឲ្យបានល្អប្រសើរតាមរបាយការណ៍របស់អាយដាមសុកលូអភិបាលខេត្តកំពង់ធំបានឲ្យដឹងថាទឹកជំនន់បានធ្វើឲ្យខេត្តកំពង់ធំរងនឹងការប៉ះពាល់ដំណាំស្រូវលើផ្ទៃដីស្រូវចំនួន 18,850 ហិកតានិងខូចខាតទាំងស្រុងចំនួន 1,335 ហិកតាស្មើនឹង 12,365 គ្រួសារនិងដំណាំបន្លែរួមផ្សំលើផ្ទៃដីចំនួន342ហិកតាប៉ុន្តែគ្រួសារដាំដំណាំស្រូវដែលអាចស្ដារឡើងវិញដោយមានប្រភពទឹកស្រោចស្រពចំនួន 8,251 ហិកតាស្មើនឹងចំនួន 7,480 គ្រួសារម្យ៉ាងវិញទៀតចំពោះស្រុកសន្ទុកផ្ទៃដីដាំស្រូវមានចំនួន667ហិកតាស្មើនឹង809គ្រួសារនិងស្រុកបារាយផ្ទៃដីដាំដំណាំស្រូវចំនួន26ហិកតាស្មើនឹង21គ្រួសារដែលត្រូវការស្រូវពូជចំនួន83តោនអាយដាមបានបញ្ជាក់ថាមកដល់ពេលនេះរដ្ឋបាលខេត្តបានធ្វើការចែកពូជស្រូវជូនបងប្អូនប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដោយសារចំនួនទឹកភ្លៀងដែលមានលទ្ធភាពក្នុងការស្ដារឡើងវិញនេះសរុបមានចំនួន8,251 ហិកតាស្មើនឹង 7,480 គ្រួសារសហរដ្ឋអាមេរិកតាមរយៈទីភ្នាក់ងារជំនួយអាមេរិកផ្ដល់ជំនួយមនុស្សធម៌បន្ថែមចំនួន600,000ដុល្លារអាមេរិកសម្រាប់ជួយដល់ការខិតខំក្នុងការឆ្លើយតបទៅនឹងគ្រោះទឹកជំនន់ដ៏ធ្ងន់ធ្ងរនៅកម្ពុជាដែលបណ្ដាលមកពីព្យុះត្រូពិចដែលមានជាបន្តបន្ទាប់គ្នានិងភ្លៀងខ្លាំងដែលមានរយៈពេលយូរចាប់ពីដើមខែតុលាមកអាយដាមផាត្រិចមូភីអាយកៈរដ្ឋទូតអាមេរិកប្រចាំកម្ពុជាមានប្រសាសន៍ថាយើងមានការអាណិតដោយមានប្រជាជនកម្ពុជាដែលងាយរងគ្រោះជាច្រើនមានការខ្វះខាតដោយសារគ្រោះទឹកជំនន់នៅឆ្នាំនេះសហរដ្ឋអាមេរិកនឹងផ្តល់ជំនួយសង្គ្រោះបន្ថែមក្នុងស្មារតីសាមគ្គីភាពជាមួយសហគមន៍ដែលរងគ្រោះដោយជំនន់ទាំងនេះតាមសេចក្តីព័ត៌មានរបស់ស្ថានទូតអាមេរិកប្រចាំកម្ពុជាកាលពីថ្ងៃទី24ខែវិច្ឆិកាបានបញ្ជាក់ថាជាមួយនឹងថវិកាបន្ថែមនេះការិយាល័យផ្តល់ជំនួយមនុស្សធម៌របស់ទីភ្នាក់ងារជំនួយអាមេរិក USAID នឹងជួយផ្តល់អង្គការកម្មវិធីស្បៀងអាហារពិភពលោកក្នុងការផ្តល់ជំនួយក្នុងគ្រាបន្ទាន់ដើម្បីជួយគ្រួសារចំនួន 3,725 ដែលរងផលប៉ះពាល់ដើម្បីឲ្យគេទិញស្បៀងអាហារ
ជំនួយនេះបានបន្ថែមទៅលើទឹកប្រាក់ចំនួន $100,000ដែលទីភ្នាក់ងារ USAID បានផ្ដល់ឲ្យដំបូងដល់អង្គការ WSP បន្ទាប់ពីមានគ្រោះទឹកចំនួនភ្លៀមសម្រាប់ជួយក្នុងការចែកចាយស្បៀងជាបន្ទាន់ដល់គ្រួសារចំនួន 2,560 នៅក្នុងតំបន់ដែលរងគ្រោះខ្លាំងជាងគេក្នុងខេត្តពោធិ៍សាត់លោកស្រី Claude Conan តំណាងនៃអង្គការ WSP មានប្រសាសន៍ថាយើងសូមអរគុណដល់ទីភ្នាក់ងារ USAID ចំពោះជំនួយបន្ថែមនេះសម្រាប់គ្រួសារខ្សត់ខ្សោយដែលរងគ្រោះដោយទឹកជំនន់ជំនួយនេះមានសារៈសំខាន់ណាស់សម្រាប់ស្ដារស្ថានភាពរបស់ពួកគេជាពិសេសដោយពួកគេជាច្រើនក៏រងគ្រោះផងដែរដោយសារបញ្ហាជំងឺរាតត្បាតជាសកលអង្គការ WSP នឹងធ្វើការជិតស្និទ្ធជាមួយរាជរដ្ឋាភិបាលនិងដៃគូនៅក្នុងដំណាក់កាលថ្មីនេះនៃការឆ្លើយតបទៅនឹងគ្រោះទឹកជំនន់ក្រៅពីនេះទៀតជាមួយនឹងជំនួយរបស់ទីភ្នាក់ងារ USAID អង្គការ WSP បានជួយពង្រឹងប្រព័ន្ធព័ត៌មានលើការគ្រប់គ្រងគ្រោះមហន្តរាយថ្នាក់ជាតិរបស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយកម្ពុជានេះជាការរួមចំណែកធ្វើឲ្យគណៈកម្មាធិការនេះអាចតាមដានហានិភ័យនិងផលប៉ះពាល់នៅពេលគ្រោះទឹកជំនន់ហើយអាចគៀងកងធនធានបានឆាប់រហ័សសម្រាប់ធ្វើការឆ្លើយតបទៅនឹងតំបន់ដែលរងផលប៉ះពាល់តាំងពីឆ្នាំ2000មកទីភ្នាក់ងារ USAID បានផ្តល់ថវិកាចំនួន $130,000,000ជាជំនួយសម្រាប់កាត់បន្ថយហានិភ័យសម្រាប់ការត្រៀមបម្រុងនិងសម្រាប់ការឆ្លើយតបទៅនឹងគ្រោះមហន្តរាយនៅកម្ពុជាអញ្ញាធរខេត្តស្ទឹងត្រែងនិងក្រុមហ៊ុនហ៊ុនទីខូអិលធីឌីបានចុះហត្ថលេខាលើអនុសារណៈបើកការវិនិយោគលើផលដំណាំកសិកម្មជាពិសេសដំណាំស្វាយកែវរមៀតស្វាយចន្ទីនិងដំឡូងមីអ្នកយកព័ត៌មានយើងធ្វើសេចក្តីរាយការណ៍បន្ថែមក្នុងពិធីចុះហត្ថលេខាលើអនុសារណៈយោគយល់គ្នារវាងអញ្ញាធរខេត្តស្ទឹងត្រែងនិងក្រុមហ៊ុនហ៊ុនទីខូអិលធីឌីនៅសាលាខេត្តឯកដំមុំសរឿនអភិបាលខេត្តមានប្រសាសន៍ថានេះជាការពង្រឹងកិច្ចសហប្រតិបត្តិការវិនិយោគលើផលដំណាំកសិកម្មដោយក្រុមហ៊ុនហ៊ុនធីខលអិលធីឌីនឹងបង្កើតឲ្យមានរោងចក្រកែច្នៃផលិតផលកសិកម្មដែលកសិករផលិតបានធ្វើជាផលិតផលសម្រេចឯកដំមានប្រសាសន៍បន្តថានេះជាគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងក្របខ័ណ្ឌអភិវឌ្ឍខេត្តនិងកម្មវិធីវិនិយោគមូលដ្ឋានរយៈពេល5ឆ្នាំដែលខេត្តបានដាក់ចេញហើយនៅពេលដែលខេត្តមានរោងចក្រកែច្នៃផលិតផលនឹងជំរុញឲ្យមានទីផ្សារលក់ផលិតផលកសិកម្មដែលកសិករផលិតបានដោយមិនមានការកកស្ទះទៀតឡើយលោកវ៉ាងអាន់តូនីប្រធានក្រុមហ៊ុនប្រឹក្សាភិបាលក្រុមហ៊ុនហ៊ុនទីខល LTD បានបញ្ជាក់ថានេះជាការពង្រីកការទំនាក់ទំនងរវាងរដ្ឋនិងវិស័យឯកជនធ្វើកិច្ចសហប្រតិបត្តិការផ្នែកពាណិជ្ជកម្មដែលមានការទទួលស្គាល់ពីរាជរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិននិងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាស្របពេលដែលប្រទេសទាំងពីរកំពុងមានទំនាក់ទំនងល្អលើគ្រប់វិស័យលោកអះអាងថាកិច្ចការងារវិនិយោគបានផ្ដល់ផលប្រយោជន៍ច្រើនដល់ប្រជាពលរដ្ឋក្នុងខេត្តជាពិសេសប្រជាជនកម្ពុជាព្រោះក្រុមហ៊ុនហ៊ុនទីខល LTD ជាក្រុមហ៊ុនដែលធ្វើការវិនិយោគលើការកែច្នៃផលិតផលកសិកម្មឲ្យមានគុណភាពសុវត្ថិភាពនិងអនាម័យដើម្បីនាំចេញទៅលើទីផ្សារនានារបស់ក្រុមហ៊ុននៅតាមបណ្ដាប្រទេសផ្សេងៗនៅលើពិភពលោកសូមបញ្ជាក់ថានេះជាលើកទី1ហើយដែលខេត្តស្ទឹងត្រែងមានក្រុមហ៊ុនមកធ្វើការវិនិយោគផលដំណាំកសិកម្មនិងបង្កើតឲ្យមានរោងចក្រកែច្នៃផលិតផលប្រយោជន៍បានជំរុញឲ្យមានទីផ្សារកសិផលគ្រួសារប្រជាពលរដ្ឋនិងមានសេដ្ឋកិច្ចរីកចម្រើនខ្ញុំអែនកឹមហឿនធ្វើសេចក្តីរាយការណ៍ពីខេត្តស្ទឹងត្រែងកាលពីព្រឹកថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2020អង្គការ COS សហការជាមួយមន្ទីរសុខាភិបាលខេត្តប៉ៃលិនបានបើកសិក្ខាសាលាត្រួតពិនិត្យលទ្ធផលប្រចាំឆ្នាំរបស់គម្រោងពង្រឹងប្រព័ន្ធសុខាភិបាលប្រកបដោយនិរន្តរភាពលោកហេមរដ្ឋីអភិបាលរងខេត្តប៉ៃលិនមានប្រសាសន៍ថាសិក្ខាសាលានេះមន្ត្រីផ្ដល់កម្មវិធីលើកកម្ពស់សុខភាពខេត្តស្រុកប្រតិបត្តិមណ្ឌលសុខភាពឃុំសង្កាត់និងបុគ្គលិកអង្គការ COS បានពិភាក្សាគ្នាលើលទ្ធផលនៃគម្រោងដែលអនុវត្តកន្លងមកជាពិសេសស្វែងយល់កាន់តែច្បាស់ពីតួនាទីនិងទំនួលខុសត្រូវរបស់អង្គការដៃគូអភិបាលរងបានបន្តថាដើម្បីចូលរួមអនុវត្តគម្រោងប្រកបដោយប្រសិទ្ធភាពនិងទាន់ពេលវេលាដោយសារតែមានការបដិញ្ញាចិត្តរបស់ថ្នាក់ដឹកនាំមន្ទីរសុខាភិបាលខេត្តមន្ត្រីផ្នែកលើកម្ពស់សុខភាពស្រុកប្រតិបត្តិមណ្ឌលសុខភាពឃុំសង្កាត់និងអ្នកពាក់ព័ន្ធជាមួយគ្នានោះលោកក៏បានអំពាវនាវលោកស្រីអភិបាលស្រុក
ក្រុងមេឃុំចៅសង្កាត់ដៃគូអភិវឌ្ឍន៍ព្រមទាំងអ្នកពាក់ព័ន្ធទាំងអស់ត្រូវបន្តជួយសហការជាមួយមន្ត្រីសុខាភិបាលខេត្តបន្តទៀតនិងចូលរួមអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលដើម្បីរួមគ្នាបង្ការនិងទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19សូមបញ្ជាក់ថាសិក្ខាសាលានេះធ្វើឡើងរយៈពេលមួយថ្ងៃពេញដើម្បីបង្ហាញលទ្ធផលការអនុវត្តគម្រោងពង្រឹងប្រព័ន្ធសុខាភិបាលប្រកបដោយនិរន្តរភាពនិងស្វែងយល់ពីកត្តាប្រឈមជាពិសេសបានជំរុញការលើកកម្ពស់សមត្ថភាពមន្ត្រីថ្នាក់ខេត្តស្រុកប្រតិបត្តិមណ្ឌលសុខភាពឃុំសង្កាត់និងអង្គការ COS ដើម្បីអនុវត្តគម្រោងនិងរៀបចំផែនការសម្រាប់ការអនុវត្តគម្រោងបន្តទៀតអង្គការសមាគមអភិរក្សសត្វព្រៃហៅកាត់ថា WCS បានឲ្យដឹងថាអ្នកភូមិពូចានៅខេត្តមណ្ឌលគិរីបានប្រទះឃើញដំរីព្រៃមួយហ្វូងខណៈពេលដែលពួកគាត់កំពុងប្រមូលអនុផលព្រៃឈើនៅក្នុងភូមិខាងត្បូងនៃដែនជម្រកសត្វព្រៃកៅសីមាអង្គការ WCS កាលពីថ្ងៃទី24ខែវិច្ឆិកាបានបញ្ជាក់ដោយដកស្រង់សម្ដីអ្នកភូមិថាកាលពីចុងខែតុលាហើយនៅពេលពួកគាត់បានឃើញវងដំរីទាំងនោះភ្លាមពួកគាត់បានប្រញាប់ប្រញាល់រត់ឡើងលើដើមឈើដើម្បីសុវត្ថិភាពផ្ទាល់ខ្លួនក្នុងខណៈនោះលោកពឿនគឿនជាអ្នកភូមិម្នាក់ក្នុងក្រុមនោះដែរបានយកទូរស័ព្ទឆ្លាតវៃរបស់គាត់ថតសកម្មភាពសัตว์ដំរីទាំងនេះកំពុងស៊ីឫស្សីនិងដើរឆ្លងកាត់ក្រោមដើមឈើដែលពួកគេកំពុងលាក់ខ្លួនក្នុងវងនោះមានដំរីតូចធំយ៉ាងតិច14ក្បាលនិងទំនងជាមានសុខភាពល្អបើតាមការឲ្យដឹងរបស់អង្គការ WCS គឺតាមធម្មតាវងដំរីនីមួយៗដឹកនាំដោយដំរីញីដែលចាស់ជាងគេហើយក្នុងវងនោះមានញាតិសន្តានព្រមទាំងកូនចៅរបស់មេវងទោះបីជាគេកម្រឃើញសត្វដំរីទាំងនេះក្តីមានការប៉ាន់ប្រមាណថាមានដំរីប្រហែល100ក្បាលកំពុងរស់នៅក្នុងដែនជម្រកសត្វព្រៃកៅសីមាហើយការបានឃើញវងដំរីដ៏ធំមានសុខភាពល្អមានកូនមានចៅច្រើនដូចនេះគឺជាករណីកម្រណាស់ដំរីនៅទូទាំងប្រទេសកម្ពុជាកំពុងទទួលរងការគំរាមកំហែងដោយសារការបាត់បង់ទីជម្រករបស់ពួកវាដែលបណ្ដាលមកពីការកាប់រៀនព្រៃខុសច្បាប់យកដីធ្វើកសិកម្មនៅក្នុងតំបន់ការពារធម្មជាតិប្រជាសហគមន៍ដែលបានដាំដុះដំណាំលើអតីតតំបន់ដែលជាទីជម្រករបស់ដំរីទាំងនេះមិនសប្បាយចិត្តនឹងរអ៊ូរទាំថាដំរីទាំងនេះតែងតែមកស៊ីបំផ្លាញដំណាំរបស់ពួកគាត់ជារឿយៗលោកអ្នកនាងកំពុងស្ដាប់វិទ្យុជាតិកម្ពុជា AM 918 kHz និងវិទ្យុវ៉ាប់ភ្នំ FM 105.70 MHz តទៅនេះសូមជូនព័ត៌មានអន្តរជាតិអញ្ញាធិការសុខាភិបាលម៉ាឡេស៊ីបានឲ្យដឹងថាករណីឆ្លង COVID-19 ថ្មីចំនួន 2,188 ករណីបន្ថែមទៀតត្រូវបានរកឃើញដែលជាអត្រាឆ្លងប្រចាំថ្ងៃខ្ពស់បំផុតបើរាប់ចាប់តាំងពីផ្ទុះករណីឆ្លងជំងឺរាតត្បាតសកលនេះមកនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន CNA នេះជាលើកទី1ហើយដែលប្រទេសម៉ាឡេស៊ីបានកត់ត្រាករណីឆ្លងថ្មីលើស 2,000 នាក់ក្នុងមួយថ្ងៃដែលសរុបការឡើង 58,847 នាក់បើតាមការបញ្ជាក់របស់ក្រសួងសុខាភិបាលក្នុងចំណោមករណីឆ្លងថ្មីទាំងអស់ខាងលើគឺសុទ្ធតែជាប្រភេទករណីឆ្លងក្នុងស្រុកទាំងអស់ហើយភាគច្រើនត្រូវបានរាយការណ៍ចេញពីរដ្ឋសាឡាងកនសូមបញ្ជាក់ថាក្នុងរយៈពេលដូចគ្នានេះក្រៅពីករណីឆ្លងថ្មីម៉ាឡេស៊ីក៏បានកត់ត្រាអ្នកដែលស្លាប់ថ្មីចំនួន4អ្នកបន្ថែមទៀតផងដែរដែលនាំឲ្យចំនួនអ្នកស្លាប់ដោយសារ COVID-19 សរុបកើនដល់341អ្នកព័ត៌មានរបស់វិទ្យុជាតិកម្ពុជានៅពេលនេះចប់តែប៉ុណ្ណេះ